ឲ្យច្រាស់ទឹកផង នោមកុំហ៊ានទៅឈឺហើយដល់ពេលបើកលុយ បើបើកលុយចេះចុះចេះចុះកូនចៅខ្ញុំនៅផ្ទះស៊ីស្អីម្ដាយខ្ញុំនៅផ្ទះហូបអី ស៊ីអំបិលទៅ អ្នកណាគេអត់អ្នកណាគេអត់បើកលុយឲ្យ អាចពួកអាចិននោះឯង អាចិនហ្នឹងឯងណាទៀតបើវាអ្នកកាន់កាប់នេះអាចិននោះឯង ហើយហើយ ខ្ញុំអត់លុយខ្ញុំយកទៅដាក់ធ្វើការយកលុយបងការ សំដែងណាបងប្អូនតាមពិត ដៃទូ តាមពិត ចូល កាន់មេដៃគ្រប់បងគ្នា អញ្ចឹងយក យកទៅដាក់មកលៀនហាយកលុយ3មើលចាដល់ថ្ងៃបើលុយដល់ពេលលុយដល់លុយបាក់ខ្ញុំយកឡើងនេះអត់លក់ទេខ្លាចខ្លាចដៃទៅ អូពេលបងអូនមកធ្វើការហ្នឹងបងអូនបានយកម៉ូតូទៅដាក់យកលុយបងអង្គការហើយមកធ្វើការដើម្បីយកលុយទៅដោះយកម៉ូតូមកវិញឥឡូវភ័យថាមកជួបតកែមិនបើកលុយឲ្យឥឡូវខ្លាចដាច់ទាំងម៉ូតូខ្លាចទាំងគេអូសយកផ្ទះយកតបៃទៀតបើអត់លុយបងឲ្យគេហ៎ ចង់ឲ្យច្រាស់ទឹក ទៅ ផង ឈឺនោមកុំហ៊ានទៅឈឺហើយដល់ពេលបើកលុយ បើបើកលុយចេះចុះចេះចុះកូនចៅខ្ញុំនៅផ្ទះស៊ីស្អីម្ដាយខ្ញុំនៅផ្ទះហូបអី ស៊ីអំបិលទៅ អ្នកណាគេអត់អ្នកណាគេអត់បើកលុយឲ្យ អាចពួកអាចិននោះឯង អាចិនហ្នឹងឯងណាទៀតបើវាអ្នកកាន់កាប់នេះអាចិននោះឯង មេការគូចិន មេការចិនអានេះម៉ៅការគឺចិន អូហើយជពាក់ជពាក់បងឯងប្រហែលប្រហែលខែនេះ 45ថ្ងៃខ្ញុំមកធ្វើមិនដល់បានលុយមួយបាតទេបើកអើបើកឲ្យចេញឡើង500 50000 50000កន្លះខែពួកឯងបានអីហូប បងឯងនិយាយបាតបាតពីមុនបងឯងនៅថៃហ៎ ខ្ញុំនៅថៃ បងឯងអញ្ចឹងបងឯង នេះខ្ញុំទៅមក45ថ្ងៃប្រឹងមកធ្វើនេះនឹកឃើញបានថាបានលុយចំម្ដាយចំកូន អូ ឥឡូវសប្ថ្ងៃនេះធ្វើស្អីនេះចំស្អីនេះរត់តែលុយឲ្យម្ដាយចាយមិនបាន អញ្ចឹងរត់ពីថៃមកមកធ្វើការនៅខ្មែរ ហ្នឹងហើយ អត់មកដល់ធ្វើការនៅខ្មែរ ចេះឯងមកលំចុកចេះឯង អូ ខ្លួនឯងរស់ចំតែខ្លួនឯងរស់ផងដាច់បាយដាច់កស៊ីប្រហែលថ្ងៃហើយ បីតែលុយទិញតក500គ្មានផងឯងគិតមើលទៅ អញ្ចឹងលុយទិញតកក ខ្ញុំនឹងឯងកំពុងឥតចាយលក់យកលុយទិញតកហ្នឹងឯង អូ ការងារមួយខែម៉ែណាឲ្យខ្ចី100000ដល់មួយកន្លះខែ50000ហើយឲ្យចាយរីកខាំទៀតតែចាយមិនគ្រាន់ ហើយបងឯងមកដល់ហ្នឹងខ្លួនជាមនុស្សស្រីក្នុងមួយថ្ងៃគេឲ្យប្រហែល ឲ្យមួយថ្ងៃ2ដល់10រៀល មួយថ្ងៃ12ដុល្លារណា ប៉ុន្តែធ្វើការហ៊ានចុះឈឺនោមឈឺអាចទេ បាយទឹកខ្លួនឯង ខាត់ខ្លួន បាយទឹកខ្លួនឯង បាយទឹកខ្លួនឯង បាយបាយមកពីថៃប៉ុន្មានថ្ងៃហើយ ខ្ញុំមក